ចាសសប្បាយខ្លាំងណាស់ហើយមានចិត្តតារាជាច្រើនទៀតនឹងខ្ញុំអត់តាន់ប្រៀបជួយចាដូច្នេះទុកឱកាសនេះជូនទៅតារាកិត្តិយសផងយើងផងដែរចាសសូមអរគុណ